ករណីគ្រោះថ្នាក់ចរាចរណ៍7ឆ្នាំជាងអត់ទាន់បានទទួលសំណងយុត្តិធម៌ទទួលបានហើយតែមិនទាន់បានទទួលសំណងតាំងក៏ពិតខ្ញុំឃើញរូបគាត់ហ្នឹងខ្ញុំស្មានតែគាត់បងខ្ញុំទេលោកស្រីងួនស៊ីណេតនេះដែលត្រូវជាម្ដាយជនរងគ្រោះគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺនៅថ្ងៃទី13ខែមេសាឆ្នាំ2019នៅវេលាម៉ោង6:30នាទីនៅអដេញបកគោលគីឡូលេខ378និង379នៅភូមិកោបខាងលិចឃុំកោបស្រុកអូជ្រៅខេត្តបន្ទាយមានជ័យណាអ្នកបើកបរយន្តនឹងឈ្មោះរិនសាហើយជនរងគ្រោះដែលស្លាប់នឹងមាន2នាក់ទី1កែវនេត្រាភេទស្រីអាយុ21ឆ្នាំនិងអ្នករួមដំណើរ2នាក់ទៀតមួយឈ្មោះយ៉ាតម៉ារីយ៉ាស្រីអាយុ21ឆ្នាំក៏ស្លាប់ហើយដល់ឡែកអឺឈ្មោះកែវបញ្ញាភេទប្រុសអាយុ28ឆ្នាំហ្នឹងគឺថារងរបួសហើយคล้ายជាមនុស្សពិការមនុស្សរុក្ខជាតិដល់សប្ងៃនិយាយក៏មិនកើតកម្រើកខ្លួនក៏មិនកើតតែឥឡូវរៀងមានសកម្មភាពអីបានខ្លះអញ្ចឹងក្រោយពីករណីគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងគឺសមត្ថកិច្ចក៏បាលជំនាញគេចុះវាស់វែងធ្វើការតាមមតិវិធីហោហែអញ្ចឹងទៅបាទនៅថ្ងៃទីនៅថ្ងៃទីមើលតិចសិនគឺបើកសដុំរឿងសវនាការនៅថ្ងៃទី28ខែធ្នូ2020ណាផ្ដន្ទាទោសរិនសានឹងដាក់ពន្ធនាគារ4ឆ្នាំវិបត្តិបើកបរបណ្ដាលឲ្យរបួសអ្នកដតីនិងបណ្ដាលឲ្យស្លាប់មនុស្សច្រើនអ្នកណានិងបង្កប់ឲ្យឈ្មោះរិនសាហ្នឹងណាសងឲ្យដើមបណ្ដឹងរដ្ឋបវេនីឈ្មោះងួនស៊ីណេតហ្នឹង220លានរៀលនិងឈ្មោះយុតម៉ៃយ៉ាន់100លានរៀលណាសាលក្រមនេះប្រកាសជាសាធារណៈកំបាំងមុខជនជាប់ចោតឈ្មោះរិនសានិងអឺកំបាំងមុខដើមបណ្ដឹងរដ្ឋបវេនីឈ្មោះងួនស៊ីណេតនិងឈ្មោះយុតម៉ៃយ៉ានដើមបណ្ដឹងរដ្ឋបវេនីងួនស៊ីណេតនិងយ៉ុនម៉ៃយ៉ានមានវត្តមានក្រោយពេលប្រកាសសាលក្រមហ្នឹងហើយសង្ខេបមកវិញមានន័យថាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺតុលាការបានអនុវត្តត្រឹមត្រូវតាមនីតិវិធីអស់ហើយទី1កាត់ទោសផ្ដន្ទាទោសជនបង្កទី2បង្កប់ឲ្យជនបង្កសងជនរងគ្រោះនៅទំហំទឹកប្រាក់មានដើមមិនដឹងមួយបងប្អូនស្រីណេតនេះហៅណេតហៅប្អូនស្រីប្អូននឹង5ឆ្នាំតែដោយសារគាត់គិតច្រើនគាត់ស្មុកស្មាញទៅគាត់មើលទៅវ័យដូចរៀងចាស់ជាងខ្ញុំតែដល់ពេលមើលវត្តរូបនៅក្នុងសំណុំរឿងគាត់ប្អូនខ្ញុំ5ឆ្នាំ6ឆ្នាំបាទអញ្ចឹងគេឲ្យសងទៅប្អូនស្រីណេតហ្នឹងទីម្ដាយជនរងគ្រោះហ្នឹងអឺ5 55000ដុល្លារគិតជាលុយរៀលគឺ220លានរៀលហើយសងទៅជនរងគ្រោះម្នាក់ទៀតហ្នឹង100លានរៀល25000ម្នាក់នោះបាទរឿងធំគឺនៅកន្លែងនេះដោយសារតែអ្នកបើកបរឈ្មោះរិនសាហ្នឹងគាត់គេចខ្លួនអញ្ចឹងម៉ោងនេះគឺដីកាចាប់ខ្លួនមានហើយសាលក្រមផ្ដន្ទាទោសក៏មានហើយដែរជាប់គុក4ឆ្នាំត្រូវផ្ដន្ទាទោសដាក់គុក4ឆ្នាំអញ្ចឹងសមត្ថកិច្ចត្រូវប្រើវិធីសាស្ត្រណាស៊ើបអង្កេតស្រាវជ្រាវយ៉ាងណាដើម្បីចាប់ជនបង្កនឹងយកមកទទួលខុសត្រូវចំពោះមុខច្បាប់ទី1យកគាត់ដាក់គុកទី2រឹបអូសទ្រព្យគាត់ដើម្បីសងទៅលើជនរងគ្រោះអញ្ចឹងក្រៅតែពីយើងធ្វើរឿងហ្នឹងខាងតឡាការឬខាងសមត្ថកិច្ចគួររកវិធីសាស្ត្រណាស្រាវជ្រាវរកទ្រព្យណាដែលជារបស់ឈ្មោះរិនសាហ្នឹងដើម្បីធ្វើយ៉ាងណារឹបអូសលុកឡៃដងសងទៅលើជនរងគ្រោះព្រោះរឿងនេះបើតាមមើលពេលវេលាដូចជា6ឆ្នាំជាងហើយ7ឆ្នាំជាងហើយខែ4ថ្ងៃ13ខែ4 2019បើ13ខែ4 2026វា7ឆ្នាំវា7ឆ្នាំ3ខែហើយ 7ឆ្នាំ3 3ខែ2 3ខែ3ខែបាទអញ្ចឹងរឿងនេះយូរហើយជាង7ឆ្នាំហើយជនរងគ្រោះគឺរបួសផ្លូវចិត្តហ្នឹងគឺជោគជាំផ្លូវផ្សារហើយគ្រាន់តែឃើញខ្ញុំអត់មានជួយអីសោះគ្រាន់តែឃើញខ្ញុំបង្ហោះជួយស្រែកបន្លឺសំឡេងដើម្បីឲ្យមានការយកចិត្តទុកដាក់ចំពោះករណីនេះក្នុងហេតុផលសុំឲ្យជួយរកយុត្តិធម៌ជូនគាត់គាត់រំភើបរហូតដល់គាត់និយាយសក់ទឹកភ្នែកបាទប្អូនស្រីណែតហ្នឹងណែតហ្នឹងគាត់រំភើបគាត់ថាខ្ញុំលូកដៃជួយឲ្យតាំងកពិតកុំកុំកុំជឿជាក់លើខ្ញុំកុំមានមោទនភាពលើខ្ញុំខ្ញុំអត់មានជួយអីបានទេខ្ញុំគ្រាន់តែជួយនិយាយជួយផ្សាយហើយនឹងសំណូមពរទៅដល់អស់លោកមានការពាក់ព័ន្ធមេត្តាពង្រឹងណាកូនចៅឥឡូវនេះផ្ទះរបស់អាដែងឈ្មោះហ្នឹងនេះនេះឈ្មោះអាដែងជនបង្កនេះណាអឺឈ្មោះនេះជនបង្កនេះជនបង្កនេះគាត់នៅស្រុកមុងឫស្សីខេត្តបាត់ដំបងនៅភូមិដូនដូនទ្រីហ៎បាទនឹងឃុំដែងជ្រៃស្រុកមុងឫស្សីខេត្តបាត់ដំបងអញ្ចឹងអស់លោកប៉ូលីសប៉ុស្តិ៍ឬក៏ប៉ូលីសស្រុកមុងឫស្សីឬក៏ប៉ូលីសខេត្តឬក៏ប៉ូលីសខេត្តបន្ទាយមានជ័យអាចមកសហការគ្នាស្រាវជ្រាវរកមើលបើមានលុយមិនមានលុយអីស្រាវជ្រាវចាំចាប់មើលណារូបនេះមិនដឹងថាប៉ូលីសមានឬអត់ទេបើអត់យកពីខ្ញុំទៅពីព្រោះខ្ញុំស្រាវជ្រាវតែ5នាទីទេបានរូបនឹងមកបាទ7ឆ្នាំជាងខ្ញុំអត់ដឹងថាប៉ូលីសមានរូបនឹងអត់ទេណានេះជាជនបង្ករយៈពេលជាង7ឆ្នាំខ្ញុំអត់ដឹងថាប៉ូលីសឬក៏តឡាការអីស្រាវជ្រាវរកអត្តសញ្ញាណជនបង្កនឹងបានឬយ៉ាងណាខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំស្រាវជ្រាវ5នាទីឯងខ្ញុំបានរូបនឹងមកដើម្បីឲ្យបងប្អូនយើងបង្ហោះតាម Facebook ហើយរកឃើញកន្លែងណាផ្ដល់ព័ត៌មានឲ្យសមត្ថកិច្ចចាប់យកមកទទួលខុសត្រូវចំពោះមុខច្បាប់នេះជាអ្វីដែលយើងជួយនេះជាអ្វីដែលយើងខំហើយខ្ញុំបញ្ជាក់ឡើងវិញថាបងប្អូនជាពិសេសខាងនេះអឺខាងអីគាត់ខាងម្ដាយជនរងគ្រោះនេះសូមកុំតន់អស់សង្ឃឹមតស៊ូទៅមុខទៀតតែខ្ញុំសូមមួយថាកុំជឿជាក់លើខ្ញុំពេកពីព្រោះខ្ញុំអត់ដឹងមានខ្ញុំអត់មានតួនាទីបនស័កអំណាចអីដែលត្រូវវះកាត់ជួយអីរឿងហ្នឹងបានទេអត់ទេខ្ញុំគ្រាន់តែជួយផ្សាយបាទមន្ត្រីជាអ្នកធ្វើមិនមែនខ្ញុំទេនាំគ្នាលើកជើងខ្ញុំងប់ខ្ញុំហើយខ្ញុំអត់មានភារកិច្ចខ្ញុំអត់មានអីត្រូវធ្វើរឿងហ្នឹងទេអញ្ចឹងកុំកុំជឿជាក់លើខ្ញុំបាទកុំជឿជាក់លើខ្ញុំខ្ញុំគ្រាន់តែសុំថាធ្វើយ៉ាងណាឲ្យសមត្ថកិច្ចឲ្យអស់លោកអ្នកអនុវត្តច្បាប់ហ្នឹងធ្វើម៉េចជួយជួយផ្ដល់រោគយុត្តិធម៌ឲ្យគាត់នេះគាត់ស្ទើរតែក្លាយទៅជានាងបដាចាហើយរាល់ថ្ងៃនេះបាទកូនស្រីស្លាប់ក្មួយស្លាប់កូនប្រុសជាគ្រូពេទ្យអឺជារៀនវិជ្ជបណ្ឌិតមិនតាន់ចប់ស្រួលបួលផងក្លាយទៅជាមនុស្សរុក្ខជាតិយើងគិតមើលមើលណាយើងគិតមើលមើលនេះនៅខេត្តបន្ទាយមានជ័យហើយឈប់នាំគ្នាបន្ទោសតឡាការពេលយើងមើលសាលក្រមយើងមើលស្អីស្អីគឺតឡាការគាត់ធ្វើត្រឹមត្រូវតាមនីតិវិធីអស់ហើយតែពាក់ព័ន្ធនឹងការអឺឲ្យសងឬក៏អីយ៉ាងម៉េចឬគាត់និយាយថាអឺលោកស្អីណានោះឈ្មោះស្អីស្អីសម័យស្អីស្អីតេងសម័យណានេះពេលអាញារងណានេះទៅតថ្លៃទាសុំគាត់10000ដុល្លារអីនេះណាដើម្បីគាត់យកលុយនឹងមកឲ្យអីមិនមិននេះអារឿងហ្នឹងខ្ញុំអត់ច្បាស់ទេណាសូមឲ្យអឺសំណូមពរឲ្យខាងអឺសាលាដំបងខេត្តបន្ទាយមានជ័យដែលជាម្ចាស់ករណីក៏ដូចជាក្រសួងយុត្តិធម៌ដែលជាម៉ែឪរបស់តំណាងអัยការនេះមេត្តាស៊ើបអង្កេតមើលដើម្បីបំភ្លឺថាតើបងស្រីអឺប្អូនស្រីហ្នឹងគាត់និយាយពិតអត់ហើយតាណារឿងដើមតងតេងសម័យនេះទាលុយគាត់10000ដុល្លារហ្នឹងវាមែនអត់ពីព្រោះខ្ញុំអត់តន់បញ្ជាក់អះអាងថារឿងហ្នឹងពិតទេតែតាមឮសូរប្អូនស្រីណេតនេះគាត់ប្រាប់ថារឿងហ្នឹងពិតគាត់ហ៊ានជាប់គុកបើគាត់និយាយមិនពិតបាទហ្នឹងហើយអញ្ចឹងខ្ញុំអត់ធានាថាគាត់និយាយពិតឬមិនពិតទេខ្ញុំចង់ឲ្យមានការស៊ើបអង្កេតមួយណាអញ្ជើញបងស្រីហ្នឹងអញ្ជើញប្អូនស្រីណេតហ្នឹងអញ្ជើញលោកតេងតេងស្អីនេះតេងសម័យឯនេះ មកធ្វើការបំភ្លឺណាតើវាមានការទៀមទាលុយអញ្ចឹងមែនអត់ហើយលុយហ្នឹងគេសងមកមែននៅឬក៏គេមិនតន់សងឬក៏យ៉ាងម៉េចយើងត្រូវរកវិធីត្រូវធ្វើម៉េចឲ្យមានការបំភ្លឺពីព្រោះរឿងនេះគេផ្ទុះយូរថ្ងៃហើយហើយគេស្រែកជាប្រចាំប៉ុន្តែអឺអ្នកពាក់ព័ន្ធហាក់ដូចជាមិនឲ្យតម្លៃមិនឲ្យតម្លៃហើយខ្ញុំក៏សម្គាល់មើលរឿងគ្រប់យ៉ាងកសែតគ្នាល្មមល្មមស្រែកអត់អត់យកចិត្តទុកដាក់ទេបាទឧទាហរណ៍ថាមានសារព័ត៌មានខ្លះគ្នាខំស្រែកឡើងចង់100អង្គភាពហើយស្រែក4 5ថ្ងៃអត់ធ្វើទេដល់ខ្ញុំប្រហើបមួយម៉ាត់ពីរម៉ាត់នាំគ្នាធ្វើអានេះអង្គុយកត់សម្គាល់ថាងចាំមើលអភ័យវណ្ណៈវាស្រែកចាំយើងធ្វើបើវាមិនស្រែកយើងកុំធ្វើណាអាណាស្រែកអីស្រែកទៅអាណាថាអីហ្វាទៅអាណាឡាយអីឡាយទៅយើងកុំខ្វល់ចាំមើលតែអាណាបានហើយបើអាណាវាស្រែកចាំយើងធ្វើហេតុអីបាននាំគ្នាធ្វើអញ្ចឹងខ្ញុំឯណាទៅស្រែកអស់ខ្ញុំណាទៅដឹងបាទរឿងខ្លះបើយើងបានដឹងហើយយើងរកវិធីឆ្លើយបំភ្លឺទៅគេអត់មានចោទយើងទេរឿងនេះខ្ញុំមើលសាលក្រមតឡាការគេធ្វើត្រឹមត្រូវហើយប៉ុន្តែខ្ញុំនៅ flu អាកន្លែងចុងក្រោយថាតើការពេលសាលក្រមស្ថាពរនឹងគេបានសុំអនុវត្តនៅគេមានសំណងហើយនៅឬក៏សំណងរបៀបម៉េចអីរបៀបម៉េចលុយនឹងវាសងគេមិនតន់សងឬក៏គេសងហើយហើយបើគេសងហើយទើនៅណាបើគេមិនតន់សងយើងត្រូវវិធីធ្វើម៉េចដើម្បីទាញយកឲ្យមានការអឺបានលុយមកសងជនរងគ្រោះនិយាយចំយើងរករកវិធីយើងរកវិធីបាទព្រោះយើងសិតតែមន្ត្រីអនុវត្តច្បាប់តែយើងទុកឲ្យប្រជាជនទឹកភ្នែកទឹកសបោកពេញទឹកពេញដីអញ្ចឹងឯងយើងវាអត់ចំណេញទេចំណេញទេបាទគឺយើងធ្វើម៉េចយើងរកទៅម៉ោងនេះបងប្អូនកុំតន់ខ្ញុំឃើញមតិមួយចំនួនចូលចិត្តតែស្កជីតាមគ្នាវាអត់ត្រូវទេបាទរឿងខ្លះយើងអត់ដឹងដោយរឿងនេះអញ្ចឹងខ្ញុំខ្ញុំតាក់ទងទៅអឺតឡាការខេត្តបន្ទាយមានជ័យភ្លាមគឺមានកន្លងមកនោះឆ្នាំ2023ធ្លាប់បំភ្លឺមួយសារហើយណាហ្នឹងហើយហើយឥឡូវនេះចង់បំភ្លឺទៀតក៏បំភ្លឺមិនដឹងបំភ្លឺពីអីដែរតែខ្ញុំជាជូនជាច្បល់ទេគួរស៊ើបអង្កេតមើលថាតើមានការសងហើយនៅហើយបើសងលុយទៅដល់ណាហើយបើមិនតន់សងរកវិធីអីដើម្បីឲ្យគេសងណាមើលផ្ទះឈ្មោះរិនសាហ្នឹងមើលនៅកន្លែងណាមានកម្មសិទ្ធិទេមានទ្រព្យអីខ្លះបាទហើយសមត្ថកិច្ចប៉ូលីសបើចាប់មិនតន់បានទេពង្រឹងបន្ថែមតាមរមើលណាធ្វើតាមជំនាញស្រាវជ្រាវចាប់ម្នាក់ហ្នឹងមកដើម្បីយកមកផ្ដន់ទាទោសឬក៏អីយ៉ាងម៉េចបាទអានោះបានវាត្រូវពួកប្រជាជនខ្លះព្រោះបើយើងចាប់មិនបានក៏ដោយតែបើយើងធ្វើយើងអីហើយយើងចេះនិយាយបញ្យលប្រាប់គាត់1 2 3អញ្ចេះទៅអាហ្នឹងគាត់ក៏អស់ចិត្តដែរកាលណាយើងទុកប្រឡែងចោលហើយឲ្យទុកឲ្យគាត់យំដាក់ TikTok ឲ្យយំដាក់ Facebook រាល់ថ្ងៃអញ្ចឹងយើងសួរថាចំណេញទេអត់ចំណេញទេចង់មិនចង់គេវាយប្រហារមកលើអង្គភាពមកលើស្ថាប័នមកលើថ្នាក់ដឹកនាំយើងអញ្ចឹងណារឿងគ្រប់យ៉ាងទោះបីអ្នកដែលបញ្ចេញព័ត៌មានហ្នឹងវាណាវាមិនមានតម្លៃវាមិនអស់ចាក៏ដោយក៏គួរឲ្យតម្លៃព័ត៌មានពិតដែររឿងខ្លះខ្ញុំនិយាយក្រោយគេហ្នឹងដូចរឿងនេះគេនិយាយយូរហើយអត់ផ្ទុះទេដល់ពេលខ្ញុំមកលើកតែ2ថ្ងៃហ្នឹងទៅជាផ្ទុះនេះអាកន្លែងហ្នឹងដែលខ្ញុំចង់និយាយថាហេតុអីបានអឺអស់លោកដែលមានការពាក់ព័ន្ធមិនធ្វើការបំភ្លឺបញ្យលប្រាប់ប្រជាជនទៅណាបាទរឿងគ្រប់យ៉ាងកាលណាយើងឆ្លើយបំភ្លឺយឺតវាធ្វើឲ្យព័ត៌មានហ្នឹងបែកអូហូស្ទឹងវាคล้ายទៅជាអាព័ត៌មានមិនពិតទៅជាពិតអាពិតទៅជាមិនពិតបាទណាខ្ញុំចង់ឲ្យបងប្អូនមន្ត្រីអ្នកអនុវត្តច្បាប់ទាំងអស់ឬមន្ត្រីរាជការយើងទាំងអស់សូមឲ្យតម្លៃព័ត៌មានពិតកុំឲ្យតម្លៃទៅលើបុគ្គលណាណាណានិយាយពិតទោះបីគេមិនល្បីដែរបើគេនិយាយពិតយើងបំភ្លឺទទួលយកទៅបើគេនិយាយមិនមិនពិតយើងបំភ្លឺឲ្យគេវិញមកពិតក៏ដោយមិនពិតក៏ដោយបកស្រាយគេទៅហើយយើងនៅសងំឈឹងអញ្ចឹងហើយទុកឲ្យប្រជាជនទុកឲ្យអាមតិមួយចំនួនគាត់អត់ដឹងអីគាត់ចូលមកជេរគាត់ចូលមកបចៅអីចឹងទៅបាទអញ្ចឹងខ្ញុំអត់ដឹងថាមកទៀតទេអារឿងអស់ហ្នឹងខ្ញុំសូមនិយាយប៉ុណ្ណឹងបាទខ្ញុំដូចជាអស់អីនិយាយហើយសូមបញ្ចប់ការ live ប៉ុណ្ណឹងទៅបាទខ្ញុំអាណិតគាត់អាណិតខ្លោចចិត្តអត់ដឹងធ្វើម៉េចបាទកូនមួយស្លាប់ក្មួយមួយស្លាប់កូនប្រុសនៅរស់ប៉ុន្តែដូចមនុស្សរុក្ខជាតិឈឺចាប់ណាស់តលតែគ្រួសារយើងជួបរឿងចឹងបានយើងចេះឈឺចាប់ហើយ7ឆ្នាំជាងល្មមគាត់ស្រែកឡូឡាហើយបាទហើយសនំពោអស់លោកជាអ្នកច្បាប់នៅតាមសាលាក្តី មេត្តារឿងមួយមួយកុំធីបចោលយូរពេកសូមពន្លឿនសំណុំរឿងទៅករណីគ្រោះថ្នាក់ចរាចរណ៍នេះបើទោះបីចាប់អីមិនបានធ្វើម៉េចរឹបអូសទ្របណាយកមកសងសិនដើម្បីឲ្យគ្នាមានលុយទៅព្យាបាលជំងឺឬក៏ស្មើទោសគ្នាស្លាប់ត្រូវយកលុយទៅបន់សពណាក៏មកដេញស្លាប់ហើយមើលជំងឺខ្លួនឯងអីខ្លួនឯងសំណងមិនដឹងនៅណានៅណីណាហ្នឹងណាចង់ឲ្យអ្នកច្បាប់យើងនឹងធ្វើអាកន្លែងហ្នឹងឲ្យបានលឿនបន្តិចបាទព្រោះសំខាន់យកសំណងមកសិនតិចច្រើននេះយកមកមើលជំងឺណាយកមកមើលជំងឺយកមកពេទ្យឬយកមកបន់សពបើក្នុងករណីមានការស្លាប់ហើយយើងអ្នកខ្លះអូសបន្លាយយូរទៅយូរទៅយូរទៅអាហ្នឹងវាមិនកើតទេបាទវាមិនកើតខ្ញុំហត់ណាខ្ញុំដូចព្រឹកមិញមីងមួយនោះគាត់មកមុខផ្ទះពីរនាក់បងប្រុសម្នាក់នោះដល់ទៅពេលគាត់ហុចឯកសារមួយឲ្យខ្ញុំមើលគាត់ថាដីហ្នឹងដីរឿងស្អីមានមានរឿងមួយនៅដីនៅស្អីគេអឺនៅស្អីទេបែនៅស្រុកថ្មគោលខេត្តបាត់ដំបងគាត់ថា700គ្រួសារហើយគាត់មកតែ2នាក់ទេដល់តែពេលយើងមើលអឺតាណារឿងឲ្យគាត់យកឯកសារថាដីគាត់មានអីខ្លះឯកសារមួយក៏គាត់គ្មានអត់មានអីទេបាទមានតែលិខិតមួយស្លឹកគត់លិខិតមួយស្លឹកនោះខ្ញុំយកមកមើលគឺលិខិតរបស់ក្រសួងដែនដីដែលគេឆ្លើយតបទៅពួកគាត់ថាដីនេះមិនអាចធ្វើប្លង់បានទេព្រោះមានបានកម្មសិទ្ធិរួចហើយណាបានកម្មសិទ្ធិនឹងគឺមានលេខប្រមាណលេខប្រមាណហើយស្ថិតនៅក្រោមការគ្រប់គ្រងរបស់មន្ទីរអប់រំយុវជននិងកីឡាខេត្តបាត់ដំបងអញ្ចឹងគាត់ទៅទៀមទាឲ្យខ្ញុំទៅជួយអន្តរាគមន៍ទៅធ្វើដីរដ្ឋយកដីរដ្ឋហ្នឹងទៅធ្វើបានកម្មសិទ្ធិធ្វើអត់បានទេបាទអញ្ចឹងពេលខ្លះមិនមែនមកដល់ផ្ទះខ្ញុំទៀមទាសិទ្ធិត្រូវទេទៀមទាសិទ្ធិហើយខ្ញុំក៏មិនថាគាត់ខុសដែរប៉ុន្តែក៏ចង់បញ្ជាក់ប្រាប់ថាដីមានបានហើយអត់មានណាទៅជួយធ្វើបានទេជួយធ្វើបានទេបាទតែប៉ុណ្្នឹងទេខ្ញុំចង់ប្រាប់ហ្នឹងហើយនៅស្រុកថ្មគោលហ្នឹងខ្ញុំអត់ខ្ញុំអត់លូកដៃទេដីរដ្ឋដីអីនេះហើយរឿងឆ្លោះគ្នាលើដីរដ្ឋនេះមិនកើតទេតោះតែចាប់ខ្លះហើយមកទៅព្រោះបើមិនចឹងទេមន្ត្រីមូលដ្ឋានភូមិឃុំស្រុកមួយចំនួនលពឹសដៃខាងសញ្ញេសញ្ញេបានលុយសញ្ញេទៅអត់ដឹងថាថ្ងៃក្រោយមានរឿងអីឆ្លោះកាប់ចាក់គ្នាយ៉ាងម៉េចអត់គិតទេបាទវាពិបាកចឹងណាចឹងយប់នេះខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងសូមអរគុណបងប្អូនដែលចូលរួមដែលមើលខ្ញុំការ live នេះហើយសូមអរគុណសូមជម្រាបលាបងប្អូនអរគ្នាបាទ។